ក្នុងកលៈទេសៈបែបណាក៏ដោយឲ្យតែមានការខុសទំនងនៅក្នុងលើសង្វៀនការប្រកួតគឺគាត់មានវិធីរបស់គាត់គឺទៅទប់ទៅទ្រទៅបេះទៅញែកនេះគឺបានទាន់ហេតុការណ៍បាទងាយឲ្យមានខុសគងលើការថែបថយកលាករបានទេឥឡូវយើងមើលតែម្ដងបាទទឹកទី1វគ្គប្រិយប្រត់អ្នកឈ្នះបាន4លានអ្នកចាញ់បាន2លានបូកថ្លៃខ្លួនជុំទី1បកគលក្រហមសួនច័ន្ទនេះរបស់កម្ពុជាបកគលជាភេទណយដួងចៃផោរបស់ថៃមុននេះបន្តិចភេទណយបានទទួលជ័យជម្នះដោយមន្តឯកឆាន់លើគីមបូរ៉ាបាទតែធ្វើឲ្យបងប្អូនគាត់អត់សូវសប្បាយចិត្តព្រោះគាត់ឆ្លងគីមបូរ៉ាច្រើនបាទប៉ុន្តែនេះគឺគណៈចក្រមបាទលោកអ្នកដាក់បន្ទុកឯសួនច័ន្ទនេះមិនពិបាកទេនៅក្នុងការផ្ដួលកីឡាករភយ៉ាក់ទេតបាទទេតភយ៉ាក់ទេតដែលធ្វើឲ្យសួនច័ន្ទនេះសម្រាប់យូហើយគាត់ជ្រះកម្មតឹកចឹងក៏កំឡុងគាត់សល់ពេញច្រើនមើលតែកពោះកពោះសួនច័ន្ទនេះរៀងខ្ពស់ជាងបន្តិចតែបភិតដោយរៀងក្រាស់ជាងបន្តិចវិញទុតជើងក្រោមពីសួនច័ន្ទនេះទៅលើភិតណយភិតណយមុននេះត្រូវច្រើនហើយពេលប៉ះពីបូរ៉ាទៅពេលដែលពីបូរ៉ាវៃវៃបុកចឹងមួយទៅបាទទុតញ៉ាំញ៉ាំអាយ៉ាបៃជើងឯនេះចាំងសង្អល់ឡើយមិនដឹងទេសួនច័ន្ទនេះដើរទៅបេះមួយមួយអ្នកវិញអាយ៉ោយភិតណយដួងចៃផោសង្អល់ហើយសង្អល់ហើយបាទប៉ះអ្នកលេងផ្លែរបស់ចាក់ទុតជើងក្រោមសង្អល់ហើយទុតជើងក្រោមទុតជើងក្រោមអាយ៉ោយភិតណយវិញទទួលស្គាល់ដែលគាត់ចុកចាត់ក្រើនរបួសក្បាលផងរបួសមុខផងហើយកម្លាំងក៏អស់ច្រើនដែរដោយសារតែប្រកួតជាមួយគីមបូរ៉ាប្រើអស់ច្រើនពេកគាត់ឆ្វេងបាត់កែងឆ្វេងពីសួនចាន់នេះបាត់កែងស្ដាប់តែភេទដោយស្ទុះរត់តែម្ដងស្ទុះរត់រំដោះខ្លួនឥឡូវនេះទ្រាំផុតទឹកមួយហើយយ៉ាងទឹកចេញក្រើនព្រឹកអាចប្រត់ដំណើរដើរទៅកែងគុជលបាទឥឡូវយើងទស្សនាទឹក2បន្តទៀតរវាងសួនច័ន្ទនេះបង្គោលក្រហមនិងភេទណយដួងចៃផោបង្គោលខៀវផ្ដាច់ព្រាត់ដណ្ដើមប្រាក់លៀនគោជលបាទចាំសួនច័ន្ទនេះមិនជាការបរំច្រើនទេចាប់ជើងបៃកែងតាមទៅទៀតទុតកាត់ពីភេទណយតែសួនច័ន្ទនេះនៅតែកម្លាំងដើរទៅមុខដដែលទុតឆ្វេងទុតឆ្វេងទៅវិញអាយ៉ាភេទណយនឹងសម្រួលកំណោលកម្លាំងកំហែងរបស់ខ្លួនបានល្អវាយទៅទុតមកទុតទៅទុតមកចាប់ជើងម្ដងទុតមកវិញទៀតផងអូយឡើងរជួយខ្លួនបាយទឹកខ្ចាយសួនចាននេះដើរចូលតាមចង្វាក់របស់ខ្លួនពេលនោះគាត់ចេញបាត់កែងពីសួនចាននេះពេលនោះក៏ស្រុតទៅតែម្ដងអញ្ញាកណាលរួមសិនអត់បានទេគាត់មើលសភាពនេះគឺធ្ងន់ធ្ងរណាស់បាទបាត់កែងនេះគឺថាប្រុសស្រីភ្នែកប្រុសស្រីភ្នែកបានដល់ធំណាស់ចេះពេកយកមកមើលបាទគាត់មកជើងត្រួត
បើងដោះខ្លួនចេញបន្តិចបាទច្រឡោទាត់ធ្វើចាប់បាត់កែងភឹបបាទបាត់បូតបូតនឹងតោងតាជាខាងក្រោមបាទបាត់បូតនឹងតោងតាជាខាងក្រោមក៏ពេតដោយស្រុតទៅតែម្ដងដូច្នេះបើចង់បាត់ភ្លៀងម្លេះសួនយ៉ាងនេះប្រើពេលតែ3ទឹកទេដើម្បីផ្ដួលថ្ងៃឲ្យសន្លប់2នាក់នេះជារឿងពិតដែលសួនយ៉ាងនេះធ្វើបាននៅថ្ងៃទី3នាការត្រឹមតែ2ទឹកតែប៉ុណ្ណោះតាមរយៈការបោះបង់ការប្រកួតរបស់ដៃគូជ័យជំនះនឹងខ្ល้ายជាម្ចាស់ប្រាក់លានប្រចាំសប្តាហ៍បានទៅលើកីឡាករគុណខ្មែរសួនចន្ទនីក៏សូមតំណាងបាទរបស់ខាងកូជុលនិង CNC ផ្ដល់ជារង្វាន់ប្រាក់លានដល់កីឡាករដែលទទួលបានជ័យលាភីគឺ4លានរៀលដល់ទៅកីឡាករបង្គោលក្រហមសួនចន្ទនីក៏ដូចជាទឹកប្រាក់2លានរៀលដល់ជើងឯករងគឺកីឡាករថៃផេតណយឌួងចៃផសូមអបអរសាទរបាទ